បាទអូខេសួស្តីបងប្អូនទាំងអស់គ្នាបាទសូមថាប់ក្រាស់មួយចឹងបាទក្រាស់យើងក៏ប៉ុន្តែធ្វើការអូកិច្ចកិច្ចបាទគេឡើងធ្វើការក៏មកក៏វ៉ៃមួយសិនបាទយើងធ្វើម៉េចឲ្យយកគាត់មកថាអត់បានទេគឺចប់ហើយអញ្ចឹងពួកឲ្យយើងបុកថាបុកក្រាស់មែនទែនមែនបុកក្រាស់ខ្លាំងណាអត់បុកក្រាស់ហ្នឹងគឺថាអាចងាប់បាទមិនអាចងាប់គឺថាវាអស់កម្លាំងមកថាចឹងទៅបុកក្រាស់ទៅវាមានកម្លាំងវាហឺតលឿនចឹងណាអ្នកទាំងអស់គ្នាអូខេឥឡូវគេស៊ីស៊ីចោអត់អាចឆ្កែបារោតាមទួនណាអើយអីគេមកមិនឆន់ម៉េះចុំមកអត់យល់ទេគេឥឡូវយើងទៅដើមជាមួយនឹងគាត់ chili pea បានគាត់ក៏មកអុយនេះឥឡូវយើងធ្វើការស៊ីសិនបាទស៊ីតើអ្នកទាំងអស់គ្នាខ្ញុំលើកឆ្អកកបាទឥឡូវនឹងគេថាឆ្អកកអ្នកទាំងអស់គ្នាកុំភ្លេចជួយ like វីដេអូនេះម្នាក់មួយពីយូរដល់ចប់អស់អ្នកទាំងអស់គ្នាអើយនឹងអនុខ្ញុំផងបាទអនុខ្ញុំមែនទេខ្ញុំសុំចិត្តអ្នកទាំងអស់គ្នាខ្លាំងមែនទេហ្នឹងសុំចិត្តខប់ខប់ហ្មងបាទពេញចិត្តខ្ញុំផងបាទឥឡូវយើងទៅបាន10000បន្ទុកស៊ីអាហ្នឹងមួយទៀតទៅស៊ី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 ណៃពោះបាទបីពោះផងតាមស៊ីស៊ីដកនេះអូខេអានេះគឺថាកាក់កន្លែងលោតឡំឡោតហ្នឹងលោតដើម្បីសំកាក់បាទកាក់ហ្នឹងគឺដើម្បីទៅទិញជាមួយ item skin ផ្សេងផ្សេងអូខេឥឡូវយើងធ្វើការកវ៉ៃនំទៀតអឺល្អណាស់ប្រូអើយប្រូអញឲ្យអំណោយខ្ញុំគឺថាខ្ញុំពងដាច់បាយមួយថ្ងៃនេះអាយអឺអឺបិងងាប់អត្តពលយោហើយស៊ីស៊ីអាហាររបស់យើងមិនក្នុងចង្កវ៉ាហ្នឹងមួយដែរតែខ្ជិលអាឥឡូវយើងធ្វើការកបោលជុំវិញសិនបាទហ្នឹងហើយហើយវគ្គនេះលេងចាញ់ក៏តតផុសដែរពួកអីអត់បានផុសថ្ងៃមុននេះបាទដោយសារអ៊ីនធឺណិតអូ no ប្រូអញ្ចឹងអ៊ីនធឺណិតនេះគឺដាច់មួយថ្ងៃដល់អស់នេះជាស្រ័យបាទមិនដាច់មួយថ្ងៃដាច់មួយថ្ងៃពីរហ្នឹងហើយអញ្ចឹងទៅក៏បានផុសទៅអាយ៉ាអាយ៉ាអាប្រូឯប្រូបងឲ្យបុកហ្គាសសាហាវមកលេប្រូនឹងឥឡូវយើងបថយបថើមបន្លងសលេងទៀតទៅដើម្បីឲ្យវាលឺលឺពេកកំកើតអត់លឺកំកើតដែរអ្នកនរអើយអញ្ចឹងក្នុងវីដេអូខ្ញុំរាល់វីដេអូអ្នកនរខំភ្លេចមេត្តាជួយ like អ្នកមួយមកសុំចិត្តហ្មងបើអ្នកនរ like និយាយទៅគឺល្អហ្មងខ្ញុំដឹងថាអ្នកនរ like បើថាអត់ like ទេគឺអត់ដឹងទេនឹងឥឡូវយើងកវាយប្រូនេះសិនណាបាទអើយប្រូអើយប្រូមិនអីប្រូអូអាមួយនឹងបាននេះកវាយវាកើតទេក្រាស់នេះគឺថាថើបបាននោះបាទសុំថើបមួយទៀតបានអត់បាននេះពីវិញអ្នកច្រើនអីជួយបានមែនតែអត់លឹតទេគេស៊ីអស់អំបិលខាច់មួយក្បាលគេបាទនិយាយទៅលេងលវេធំកណ្ដាប់មកនៅអននេះអញ្ចឹងវាពិបាកដែរឥឡូវយើងប្រណាំងមួយនេះសិនបាទឯងឌឺបាទឌឺមែនឌឺអាយ៉ាខ្ជិលដូចជាមួយអាដាក់ជើងផ្លូវណាចាំមើលបុកគូតអាមើលសិនមើលពីក្រោយសិនអកាអាបុកគូតមើលអកាអូមកកភ្លុបាអូវ៉ាវខប់ខប់មែនទែនយើងឈីចឹងស្អីជីអូឈីមកអែមហ្នឹងបាទចឹងបន្ទូយើងឡើងដល់450,000ជាងហើយ760,000លឿនមែនទែនចឹងគឺថាវីដេអូនេះគឺល្អមែនទែនអត់នេះហ្នឹងហើយខ្ញុំជឿថាល្អមកហើយអត់ដឹងថាទទួលបានជិះខិនអត់អីចំជិះខិនទទួលបានលេខមួយអត់ទេចាំមើលសិនលេងទៅបីខ្ញុំលេងអនយ៉ាងណាក៏ដោយអ្នកនេះអធិស្ស្រ័យមកបើមិនជាខ្ញុំលេងទៅអត់បានបីបួនលានដូចអ្នកមួយចំណុំគាត់ប្រកែកលេងខ្ញុំអធិស្ស្រ័យមែនទែនដូចថាខ្ញុំអត់សមមានពេលលេងហើយណាមួយហ្គេមនេះក៏មិនស្រួលលេងដែររឿងបាក់លេងហើយចឹងណាហើយមានពេលតិចពេកដល់ពេលយើងលេងទៅចង់បានលេខ1ហើយចង់បានមួយលានពីរលានក៏មិនងាយដែរចៃដនចាំបានទៅអត់ចៃដនទេគឺអត់ហើយហ្នឹងហើយអញ្ចឹងអ្នកអស់នេះកុំភ្លេចជួយគាំទ្រខ្ញុំផងអ្នកអស់នេះហ្នឹងហើយជួយគាំទ្រខ្ញុំម្នាក់មួយមកហ្នឹងហើយអាយ៉ាប្រូយប្រូឯងត្រូវអញ្ចឹងដើម្បីអីទៅអាឈឺចិត្តណាចង់អូខេឥឡូវយើងទៅបាន60,000ជាងទៅហើយពិតជាអស់ចាខ្លាំងមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាស្ដាប់សលេងរៀងច្អកច្អកអញ្ចឹងជាសាយមែនទែនបើជាស្រ័យទុកជាមុនផងអូខេឥឡូវនេះគឺតែយើងធ្វើការមើលឆ្វេងមើលស្ដាំសិនទៅអាណាធំសៀនហ្នឹង
អត់ទេកុំចេះស៊ីគីប្រេះផ្ដាបាទស៊ីគីតិចតួចបានហើយអូខេហ្នឹងហើយអាចចាំមើលអីមកងប់អូនតែមក700មកអាយ៉ាយើងយកទឹកនឹងមួយមកគុណគេអត់សូវដឹងឡើយអាហ្នឹងនឹងមិនមកទេចាំមើលសិនហើយអ្នកនរខ្ញុំសំណពោមែនតេនសំណពោខ្លាំងហ្មងហ្នឹងហើយជួយមើលវីដេអូខ្ញុំផងអ្នកនរអើយពងដាច់បាយបាទដាច់បាយហើយហ្នឹងហើយជួយមើលផងបាទចាំសៀនហ្មងណាអាមកយើងស៊ីមិញណាឡើងចង់សៀនទៅទៀតដើម្បីអីដើម្បីខប់ខប់អាដើម្បីចែកដល់គ្នាហ្នឹងគ្មានទៅសល់ទេស៊ីជាងទៅដើមគ្មានតាន់គេទេតើបីយើងជាអ្នកវាយលុកមុនក៏ដែរក៏អត់តាន់គេដែរចាំមកគេយើងខៀលគេទៀតណាយើងខៀលគេទៀតអាហ្នឹងគេអាហ្នឹងស៊ីទៀតឌឺវាហ្មងឌឺខ្ញុំហ្មងអាហ្នឹងអាហ្នឹងឌឺខ្ញុំហ្មងអាអ្នកអើយកន្លែងកន្លែងនេះស្អីគេចំណៃខ្ញុំឲ្យខ្ញុំហ្វ្រីគេឲ្យខ្ញុំហ្វ្រីហ្មងអត់យល់នេះអត់យល់ពីគាត់នេះឥឡូវយើងចាំមើលគាត់សិនឲ្យខ្ញុំបន្ទុកខ្ញុំឡើងមួយសែនសិនមើលណៃឌឺមកឌឺដើមមកអត់ការទេយើងខៀលគេទៀតហើយយើងខៀលគេទៀតប៉ុន្តែគាត់ថាវាយឺតហ្មងអត់តន់គេយើងបុកគេទៅគឺអស់កម្លាំងហ្មងអស់ឈាមហ្មងមានអស់ឈាមហ្មងអស់ដកបន្ទុកអានេះគឺថាដកបន្ទុកខ្លាំងមែនទេមកយើងគេបុកគូនេះទៀតហើយខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ចង់ទៅឲ្យវាទៅតែមិនដែលតន់គេទេតក់តក់អស់តក់អស់រហូតអីយ៉ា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 នៅដែរបែរនៅដែរអីយ៉ាយ៉ាកូនកូនសងកូនសងអីយ៉ាអានហ្នឹងមកទៀតតែអាហ្នឹងថ្លៃណាហេរ៉ូហ្នឹងថ្លៃណាទិញ skin វាដូចជាខ្ទង់10000ជាងកាក់ហ្នឹងឯងយើងអាចសំកាក់បានហើយកាក់យើងសំនោះគឺយើងអាចដើរស៊ីតាមនឹងទៅដើម្បីបានកាក់ហ្នឹងទៅនៅគេបុគ្គលហ្នឹងទៅស៊ីនេះសិនកុំខាតហើយយើងតែមើលហ្នឹងអូយអ្នកអស់នេះខ្ញុំចិត្តតែបញ្ជូសលេងឲ្យកំ pl ែងកំ pl ែងអ្នកអស់នេះកុំឲ្យធុញសាមទេតែបើសិនជាអ្នកអស់នេះគិតថាអូប្រូឲ្យនិយាយចឹងអត់សំឬក៏អត់ប្រុសអត់កំ pl ែងអីខ្ញុំសំទោសផងខ្ញុំនិយាយត្រង់ខ្ញុំអត់មានអ្នកកំ pl ែងផងចឹងតែនិយាយក៏អត់សំដែរតែអ្នកមួយចំនួនខ្លះគាត់ធ្វើវីដេអូប៉ុន្តែគាត់ចេញជាកំ pl ែងនឹងខ្ញុំទៅសារគាត់មែនទេហ្នឹងទៅសារគាត់ប្រកែរូនិកជាកំ pl ែងអីចឹងណាហើយខ្ញុំក៏ពិបាកដែរហ្នឹងហើយអញ្ចឹងអធិស្ឋានមែនទេសម្រាប់ការនិយាយស្ដីអញ្ចឹងខុសតោះត្រង់ណាមសំរុំសូមអធិស្ឋានមែនទេគ្រប់យ៉ាងគឺចង់ឲ្យអ្នកនេះមើលវីដេអូខ្ញុំតែប៉ុណ្ណោះហើយបើសិនជាមិនពេញចិត្តទេក៏ខ្ញុំសំទោសមែនទេដែរហើយនឹងមានការ comment ខាងក្រោមផងដើម្បីជាការកែសម្រួលអញ្ចឹងណាលក្ខណៈថាអ្នកនរអស់គ្នារីគុណដើម្បីស្ថាបនាហ្នឹងហើយអូខេឥឡូវយើងធ្វើការមើលប្រូគេគៀននេះសិនទៅបាទគាត់ថាអីអីអីអូខ្ញុំស្ដាយនេះហើយខ្ញុំស៊ីនេះសិនចាខ្ញុំតើនឹងចោមម៉ៃហ្វ្រីហ្វ្រីមកនេះអត់យល់ទេអូខេឥឡូវគឺថាកំពុងតែហ្វ្រីហ្វ្រីទេបាទយើងដល់ហ្វ្រីអត់ឆក់អាឆក់អត់ចិត្តឡើយគេឡើងធ្វើការស៊ីទៅ500ប្រាក់បូក500 500បូក10000ជាង1000ជាងចូលមកអែមែនទែនឥឡូវនេះគឺថាសលេងខ្ញុំប្រហែលជាលឺតិចណាអូននេះតែលឺតិចគាត់អីនេះពួកអីគេថាស្អកកខ្ញុំអញ្ជើញគឺស្អកកដែរស្អកកខ្លាំងមែនទែនអញ្ចឹងគឺថាយើងធ្វើការលេងហ្គេមគឺថា3សានជាងទៅហើយហ្នឹងហើយអញ្ចឹងគឺថាចាលេងលេងណាអូននេះហ្នឹងហើយលេងកុំឲ្យតបាត់មុខខ្ញុំអញ្ចឹងហើយវីដេអូហ្គេមថ្មីថ្មីនឹងចេញជីបន្តបន្ទាប់បើសិនជាខ្ញុំអ៊ីនធឺណិតខ្ញុំដំណើរការធម្មតាអញ្ចឹងគឺខ្ញុំនឹងចេញបន្តបន្ទាប់សម្រាប់ហ្គេមថ្មីថ្មីប៉ុន្តែអ្វីដែលខ្ញុំបបាក់បំផុតនោះគឺពេលដែលខ្ញុំដោនឡូតហ្គេមទៅវានេះអ្នកនរអានេះវាចេះវាពេលដោនឡូតហ្គេមទៅវាអ៊ីនធឺណិតស្ពេករបស់ខ្ញុំវាតិចអញ្ចឹងដោនឡូតយូរហ្គេមខ្លះវិញ500មេហ្គាបៃតផងខ្ញុំដោនឡូតស្អី3-4ម៉ោងអីអញ្ចឹងជាបញ្ហារបស់ខ្ញុំមួយដែរអញ្ចឹងអ្នកនរអានេះជាស្រ័យមែនទែនអូខេហ្នឹងហើយឥឡូវយ៉ាយ៉ាយើងទទួលបានកាក់ជាបន្តបន្ទាប់ឡើយធ្វើការរត់បន្តទៀតទៅចូលឡើយនេះសួរសួរមកណាចេញវិញសិនបាក់បត់ក្បាលវារួយឡើយកាន់តែធំកាន់តែបាក់ណាបត់
ងាកឆ្វេងស្ដាំហ្នឹងងាកស្រួលហ្នឹងហើយវាក់មែនទែនហ្មងអូយបាក់ខ្លាំងហើយបាទហ្នឹងហើយយើងសុំកាក់សុំអីសិនទៅនេះនេះនេះមកកាភ្លូនេះអាហារបំពន់មកកំពុងតែមកដល់ហើយបាទអូយអែមែនទែនយកសិនទៅអ្នកនរអស់នេះអីចាយ៉ាយ៉ាយ៉ាញ៉ាំចង់លោលេងមួយគេមិនបានអីលេងទៅខ្លាចគេខំវត្តខ្ញុំចិត្តរស់នឹកលេងសើចអើពើទៅអូខេឥឡូវយើងធ្វើការយកទឹកគុណទឹកអីបានច្រើនទៅដើម្បីអាហ្នឹងល្អណាស់នេះមិនសមមកកាន់តែច្រើនគឺយើងថាបន្ទុកយើងឡើងលឿនហើយឈៀងយើងយើងឆាប់ធំលឿនទៀតអូខេឥឡូវយើងធ្វើការស៊ីស៊ីស៊ីបណ្ដាស៊ីស៊ីច្រាស់យកមកនេះមិនស៊ីបាទច្រាស់យកមកបាទមួយសែននេះគឺខប់ខប់មែនទែនចាំ10000តែឯងនេះតាមើលគេ400000ជាងទៅហើយបាទមិនដឹងទៅបានមួយលានអត់ទេអត់បានចាប់ហើយអត់បានខ្មាស់គេហ្មងនេះអត់បានគេខ្មាស់គេហើយប្រូខ្ញុំជឿជាក់ថាបានចាំបាទតែមិនបានក៏អត់ទៅខ្ញុំនឹងធ្វើមិនទេនរនេះអើយគាត់នៅអស់នេះជួយតាមដានបានហើយនឹងហើយជួយ like ជួយតាមដានជួយ view វីដេអូខ្ញុំឲ្យចាប់ចាប់ផងហើយនឹងហើយនិយាយច្រើនពេកណាស់នេះចៃចៃចៃអឺនិយាយច្រើនពេកសាំបាសាំបិងាប់ទៀតមិញតែនិយាយច្រើនពេកអត់ប្រយោជន៍មានអត់ប្រយោជន៍ណាកន្លែងខ្លះក៏យើងបាននៅប្រយោជន៍ខ្លះដែរកុំឲ្យដាច់កុំឲ្យដាច់ដែលប្រយូរអញ្ចឹងណាមួយប្រយូរមើលទៅអ្នកនេះនឹងស្រាប់ហើយប្រយូរខ្ញុំបាក់មកអត់ជុលខ្ញុំមួយថ្ងៃខ្ញុំអត់ចង់បានប៉ុន្មានចង់បានដល់2ទៅ 3k ក៏បានខ្ញុំអស់ចិត្តហើយប៉ុន្តែវាអត់បានសោះហ្នឹងវាឡើយវាខុសពីមុនឆ្ងាយពេកហើយចាំមែនទែនអញ្ចឹងអ្នកនេះកុំភ្លេចជួយខ្ញុំផងអ្នកនេះជួយជួយក៏ជួយមើលហ្នឹងអូខេឥឡូវយើងនេះសិនណាយើងរត់មកនេះសិនយើងរត់មកលិចកាន់ឥឡូវគេថាគេបុកកតួយើងទៀតណាបុក2នាក់បាទតែយើងខ្ជិលខ្វល់យើងបត់បាក់បត់ពេកបត់តឹងតែងពេកបត់មិនស្រួលងាប់ទៀតអឺយ៉ាឥឡូវយើងធ្វើការមើលសិនគេលោវិបាផលខ្លះហ្នឹងហើយឥឡូវ840ហើយហ្នឹងហើយ840ហើយបាទឥឡូវយើងអែមអែមណាកិត្តនារួយប្រូកិត្តនារួយនេះឥឡូវយើងមើលនេះសិនអូដល់កោនេះអាយ៉ាអាយ៉ាសៀងទៀតសិនចុះមកគ្រប់ទឹកមកនេះតែប៉ិតវិបុកខ្ញុំវិប្រសញ្ញាខ្ញុំមិញចើដល់កោប្រូអាយ៉ាអឺប្រូប្រូលេងអីចឹងហ្នឹងប្រូប្រូលេងអីចឹងហ្នឹងអី